អ្វីត្រូវគិតអ្វីត្រូវធ្វើប្រញាប់ឡើងជីវិតយើងមិនមែនពើងត្រូវមេទេអ្វីត្រូវលះអ្វីត្រូវលែងត្រូវទំនេរកុំពឹងគេពឹងខ្លួនឯងស្វែងនិព្វានអ្វីត្រូវដឹងអ្វីត្រូវដើរត្រូវឲ្យឆាប់អ្វីត្រូវស្ដាប់អ្វីត្រូវមើលត្រូវប្រឹងរៀនកុំអោបទុកក្ដៅគគុកកុំបៀតបៀនព្រះនិព្វានមានប្រកាសរលត់ក្ដៅកិច្ចសិក្សាត្រូវទុកថាជាទី1ខំបោះពួយគឺប្រឹងប្រែងស្វែងរកផ្លូវព្រះសទ្ធំខំបដិបត្តិប្រព្រឹត្តទៅយាត្រាទៅផ្លូវសុខស្ងប់ចប់គ្រប់រឿងក្នុងជីវិតមនុស្សយើងតែមានរឿងទាស់ចិត្តព្រោះអ្វីព្រោះមកអំពីមានបរមត្តធម៌គឺចិត្តទាស់កើតឡើងមានចិត្តទាស់ចិត្តប្រទូសកើតឡើងព្រោះហេតុអ្វីហេតុមកអំពីមានឆន្ទរាគៈត្រេកអរនៅក្នុងលោកជាធម្មតានៃការមិនបដិបត្តិសតិប្បដ្ឋានគឺភាពវង្វេងភ័យខ្លាចចំពោះសេចក្តីទុក្ខនឹកប្រាថ្នាបន់ស្រន់កុំឲ្យជួបនៅអ្វីអ្វីនោះដែលជាទីទាស់ចិត្តដូចជាកុំឈឺកុំស្លាប់កុំខាតលៀបកុំបាត់យសកុំឲ្យប្រត់ប្រាសអំពីបុគ្គលឬសម្បត្តិជាទីហួងហែងកុំឲ្យចាញ់គេជាដើមឡាក់ចំពោះកិច្ចបដិបត្តិតាមព្រះធម៌គឺការមានសតិរលឹកដឹងស្គាល់អ្វីដែលបដិសេធមិនបាននោះដោយការមិនប្រទូសនិងរស់នៅជាមួយបានដោយការមិនកាត់ទុកសតិរលឹកដឹងបរមត្តធម៌បញ្ចប់នៅត្រង់អ្វីអ្វីនោះប្រកាសឲ្យដឹងថាមិនមែនជាអត្តាទូខ្លួនយើងសត្វលោកច្រើនតែវង្វេងទៅចាត់ការរឿងដែលខ្លួនឯងប្រទូសទាស់នោះឲ្យបានសមតាមអ្វីដែលតណ្ហាត្រូវការសតិប្បដ្ឋានគឺផ្លូវឆ្ពោះអមតៈសតិរលឹកបាននៅមនោវិញ្ញាណធាតុដែលកំពុងតែនឹកគិតដល់រឿងនោះនោះរឿងអ្វីក៏បានដែរអត់មានបញ្ហាជាមួយនឹងសតិប្បដ្ឋានទេព្រោះរឿងជាបញ្ញត្តិត្រូវដោះស្រាយដោយកុសលធម៌ដតីចំពោះកិច្ចនៃសតិប្បដ្ឋានក៏មិនមានអ្វីចំពោះបរមត្តនោះនោះដែរក្រៅអំពីរលឹកដឹងបាននៅលក្ខណៈតាមពិតនឹងឯងមិនវង្វេងគឺអស់បញ្ហាអ្នកដែលបាននៅរស់មិនមែនថាបានរស់ហើយសុទ្ធតែមានតម្លៃទៅនោះទេមនុស្សយើងដែលច្រើនបានត្រឹមតែចង់រស់ប៉ុណ្ណោះឲ្យតម្លៃជីវិតថ្លៃឥតឧបមាដល់ពេលត្រូវខ្សែជីវ៉ាក៏កន្ទក់កន្ទិញជាបុគ្គលមិនមានទីពឹងអ្នកមានបញ្ញាគេមិនតវ៉ាទាមទាររោគតែការរស់នៅនោះទេដល់ពេលស្លាប់គេព្រមស្លាប់តែពេលដែលគេមិនតន់ស្លាប់គេធ្វើទីពឹងទុកហើយស្រេចសាធុសាធុសាធុ